បាទជំរាបសួរលោកគ្រូហើយជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនិយាយតាក់ទងជាមួយនឹង basic comment នៅក្នុង YouTube server អញ្ចឹងនៅក្នុង YouTube server ខ្ញុំនិយាយអំពីPWD តាក់ទងជាមួយនឹងsource correct directory អញ្ចឹងខ្ញុំចង់ដឹងថាខ្ញុំនៅឈរទីតាំងណាអញ្ចឹងបាទអញ្ចឹង PWD នេះគឺ source នៅទីតាំង user ដែលខ្ញុំនៅឈរហើយបន្តមកទៀតខ្ញុំបង្ហាញ directory content ថាតើនៅក្នុង user របស់ខ្ញុំមានអ្វីខ្លះបាទអញ្ចឹងខ្ញុំបានសរ list ls ហ្នឹងគឺទីសរនៅ data របស់ខ្ញុំនៅក្នុង user ហើយបន្តមកទៀតគឺខ្ញុំចង់change directory ហើយ cd cd ខ្ញុំដាក់ឈ្មោះhd ហើយមួយទៀតគឺខ្ញុំចង់ចេញពី hd នេះវិញអញ្ចឹងខ្ញុំវាយ cd dot dot ទៅមកខ្ញុំអញ្ចឹងគឺវាចេញពី cd នេះមកវិញហើយបន្តមកទៀតខ្ញុំបង្ហាញនៅ cd class go to root ហ្នឹង cd បាទអញ្ចឹងគឺវាចូលទៅកាន់data នេះទាំងអស់បាទអញ្ចឹងតមកខ្ញុំអត់បង្កើតនៅក្នុង rote ចំពោះ type file name cd ហើយនេះខ្ញុំចង់នេះពីទីហើយបន្តមកទៀតអញ្ចឹងខ្ញុំ create file types txt ចឹងនេះ file ដែលខ្ញុំបានបង្កើតហើយ name .txt ហើយបន្តមកទៀតខ្ញុំសេច comment echo ហ្នឹងគឺមានន័យថាចង់សរសេរជាអក្សរនៅក្នុង file ដែលខ្ញុំបានបង្កើត name .txt នេះអញ្ចឹងតបមកខ្ញុំសរសេរ comment echoហើយតមកខេតហ្នឹងគឺមានន័យថាចង់បង្ហាញថានៅក្នុង file ហ្នឹងគឺថា file របស់យើងមានអក្សរអ្វីខ្លះហើយបាទអញ្ចឹងខេតហ្នឹងគឺមានន័យថាបង្ហាញពី text ដែលយើងបានសរសេរនៅក្នុង file របស់យើងហើយបន្តមកគឺនេះចាំខ្ញុំបានសរសេរវាបានបង្ហាញរួចមកហើយបន្តមកទៀតគឺcopy resource ហ្នឹងបាទអញ្ចឹងខ្ញុំត្រូវ copy resource file មួយគឺចូលនៅក្នុង folder hd នេះហើយ .txt អញ្ចឹងខ្ញុំ copy file ហ្នឹងគឺចូលនៅក្នុងhd អ
cd ខ្ញុំលីបង្ហាញថាតើនៅក្នុង HD ហ្នឹងគឺបាន copy បានឬមិនបានបាទអញ្ចឹងគឺខ្ញុំបាន copy បានសម្រេចហើយពីតាម file ហើយអញ្ចឹងខ្ញុំចង់ចេញពីវាវិញដើម្បីចេញពីហើយបន្តមកទៀតខ្ញុំនិយាយតទៅជាមួយនឹង comment cm delete file sorry ខ្ញុំច្រឡំថាខ្ញុំចង់ delete name file name នេះចេញបាទអញ្ចឹងខ្ញុំបាន delete បានសម្រាប់ឲ្យនៅក្នុង user បាទបន្តមកទៀតគឺខ្ញុំចង់កើតនៅ directory ថ្មីអញ្ចឹង comment នេះគឺនិយាយទៅដល់ជាមួយនឹង create directory ទៅមកខ្ញុំកើតនៅ directory ថ្មីហើយខ្ញុំដាក់ឈ្មោះ name file name ទៅបាទអញ្ចឹងខ្ញុំបានបង្កើតនៅ directory ថ្មីបានសម្រាប់ហើយបន្ទាប់មកខ្ញុំចង់ delete remove directory វិញដែលมันមាន file នៅក្នុង directory នេះបាទអញ្ចឹងខ្ញុំបាន delete បានសម្រាប់ហើយចំពោះ file ឈ្មោះ Python តែខ្ញុំបានបង្កើតបាញ់នេះហើយបន្តមកទៀតខ្ញុំចង់បង្កើតនៅ directory ថ្មីដែលមាន file នៅក្នុង directory ហ្នឹងដែលយើងដាក់ ca ខ្ញុំចង់ដឹងថាវាបានបង្កើតបានស្បែកបាទអញ្ចឹងឈ្មោះ directory ca នេះគឺបានសម្រេចហើយការបង្កើតហើយបន្តមកទៀតខ្ញុំចង់បង្កើតfile មួយនៅក្នុង directory ហ្នឹងអញ្ចឹងខ្ញុំចូលទៅ ca ហ្នឹងដើម្បីបង្កើតនៅ file ឈ្មោះបាទអញ្ចឹងខ្ញុំបានចូលហើយបន្តមកខ្ញុំបង្កើតនៅឈ្មោះ file ឈ្មោះចំណេះបាទអញ្ចឹងខ្ញុំបានបង្កើតfile មួយនៅក្នុង directory ហើយបន្តមកទៀតខ្ញុំចង់អញ្ចឹងខ្ញុំត្រូវចេញពី directory ca ហ្នឹងហើយបន្តមកទៀតខ្ញុំចង់ directory remove directory ឈ្មោះ ca ហ្នឹងដែលមាន file នៅក្នុងហ្នឹងហើយបាទ
អញ្ចឹងខ្ញុំបាន remove បានសម្រេចហើយចំពោះ directory ដែលឈ្មោះ CA ដែលមាន file នៅក្នុងនេះអញ្ចឹងមានតែប៉ុណ្្នឹងទេលោកគ្រូសូមអរគុណនិងជំរាបលា
ជំរាបសួរលោកគ្រូហើយនិងជំរាបសួរទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើកិច្ចការនៅកិច្ចការទី1សម្រាប់ midterm អញ្ចឹងនៅក្នុងនោះវាមាន requirement 9ដូចជា OMI ហើយនិង PhD ហើយនិង create user Anchor Home and និយាយទៅហើយបន្តមកទៀតទី4 switch ទៅកាន់ user ថ្មីហើយទី5 OMI នេះគឺដើម្បីបង្ហាញ user ថ្មីបន្តមកទៀតទី6 PWD គឺបង្ហាញពី Home Directory ដែលបានបង្កើតថ្មីហើយទី7បង្កើត folder ថ្មីមួយនឹង list បង្ហាញហើយមួយទៀតចេញទៅ user ដើមហើយទី9គឺជាចំណុចបញ្ចប់បង្ហាញ user list តាម case បាទអញ្ចឹងខ្ញុំចូលទៅធ្វើនៅក្នុង ASA ហើយទី1ហ្នឹងគឺខ្ញុំធ្វើតាក់ទងជាមួយនឹងតើខ្ញុំនៅជាប់តើខ្ញុំនៅលើuser ណាហើយអញ្ចឹងខ្ញុំប្រើ OMI command OMI បាទអញ្ចឹងខ្ញុំចូលនៅលើ user សពនេះហើយបន្តមកទៀតខ្ញុំប្រើនៅលើ command ទី2តែនិយាយពីខ្ញុំនៅចូលនៅលើ directory ហើយនឹង user មួយហ្នឹងហើយបន្តមកទៀតប្រើ command បាទអញ្ចឹងនេះគឺជា directory របស់ខ្ញុំនៅលើ home តមក user សំណេងបាទបន្តមកទៀតខ្ញុំធ្វើនៅចំណុចទី3 create user include home and transcript នេះទៅហើយអញ្ចឹងខ្ញុំនឹង write commandហើយបន្តមកទៀតខ្ញុំដាក់ឈ្មោះ user ដែលខ្ញុំចង់កើតដាក់វណ្ណៈនៃទៅអញ្ចឹងខ្ញុំដាក់ password របស់វា1 2 3បាទអញ្ចឹងគឺខ្ញុំបានកើតខ្ញុំដាក់ password របស់វាដាក់ password 1 2 3បាទហើយបាទអញ្ចឹង password របស់ខ្ញុំបានកើតគឺបានជោគជ័យហើយបន្តមកទៀតបាទបន្តមកទៀតគឺខ្ញុំ switch ទៅកាន់ user ថ្មីហើយអញ្ចឹងខ្ញុំដាក់ sudo write command sudo do វណ្ណៈនៃបាទអធិស្ឋានលោកគ្រូកន្លែងនេះខ្ញុំចែក comment ខុសអញ្ចឹងកន្លែងនេះគឺប្រើទៅ su ហើយលើក clear ហើយបាទនេះទៅហើយខ្ញុំ sign password វាចូលបាទទៀតខ្ញុំចង់ថាតើខ្ញុំឈរនៅលើ user មួយណាខ្ញុំប្រើ command OMI បាទអញ្ចឹងគឺ user ដែលខ្ញុំបានបង្កើតមិញគឺបានជោគជ័យហើយបន្តមកទៀតគឺខ្ញុំឈរនៅលើ user ដែលខ្ញុំបានបង្កើតថ្មីនេះគឺវណ្ណៈនៃបាទអញ្ចឹងនៅចំណុចទី6ទី1ហ្នឹងគឺខ្ញុំប្រើគឺខ្ញុំចង់បង្ហាញអំពី home directory ដែលបានបង្កើតថ្មីអញ្ចឹងខ្ញុំប្រើ pw write pwd បាទ
អញ្ចឹងគឺនេះគឺខ្ញុំចន់នៅលើ dictionary home home user វណ្ណៈនៃអញ្ចឹងទៅបាទហើយនៅចំណុចទី7គឺបង្កើត folder ថ្មីមួយនឹងលេខបង្ហាញបាទអញ្ចឹងខ្ញុំនឹង recommend សម្រាប់បង្កើតនៅ directory ថ្មីមួយហើយទៅទៀតខ្ញុំប្រើ recommend DIO ហើយខ្ញុំដាក់ឈ្មោះ folder ដែលខ្ញុំបានបង្កើតចង់បង្កើតហ្នឹងទៅ data 2អញ្ចឹងទៅហើយបាទអញ្ចឹងគឺខ្ញុំបានបង្កើតបន្ទាប់មកខ្ញុំលេខទៅបានកើតបាទអញ្ចឹងdirectory ដែលខ្ញុំបានបង្កើតមិញនេះគឺបានជោគជ័យអញ្ចឹងខ្ញុំចង់ចេញទៅ user ដើមគឺខ្ញុំប្រើ dc exit គឺទៅ user ដើមរបស់វាបាទអញ្ចឹងគឺ log out បានសម្រេចហើយបន្តមកទៀតខ្ញុំធ្វើនៅចំណុចទីបាទអញ្ចឹងកន្លែងនេះខ្ញុំមកច្បាស់ថាតើខ្ញុំឆ្លងនៅលើ user មួយណាទេអញ្ចឹងខ្ញុំក៏មាន OMI ដើម្បីបញ្ជាក់ថាតើខ្ញុំនៅលើ user មួយណាបាទអញ្ចឹងគឺ user admin របស់ខ្ញុំគឺខ្ញុំនៅលើ user admin របស់ខ្ញុំបាទអញ្ចឹងចំណុចទី9នេះគឺបង្ហាញ user list តាម account ហើយនិង etc password ហើយទៅមកទៀតខ្ញុំគឺចូលទៅក្នុង SA ដើម្បី recommend ដើម្បីលេខថាតើខ្ញុំបង្កើត user ថ្មីអញ្ចឹងខ្ញុំ recommend clear etc បាទអញ្ចឹងអ្វីដែលខ្ញុំបានបង្កើតនោះគឺនេះ user list ថ្មីមានវណ្ណៈនៃដែលបានបង្កើត folder ថ្មីuser ថ្មីបាទអញ្ចឹងមានតែប៉ុណ្្នឹងទេលោកគ្រូខ្ញុំសូមជម្រាបលានិងសូមអរគុណសម្រាប់លោកគ្រូដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបាទជំរាបសួរលោកគ្រូហើយនិងជំរាបសួរអ្នកទាំងអស់គ្នាដែរថ្ងៃនេះខ្ញុំមានការងារមួយសម្រាប់ term 2អញ្ចឹងការងារទី1នៅក្នុងការងារនេះដែរគឺមាន9ចំណុចមាន9ចំណុចនៅក្នុងដែលខ្ញុំបានណត់ទុកហើយក្នុងការងារទី1នេះគឺ create group អញ្ចឹងខ្ញុំអាច comment កើត group តាមអ្វីដែលលោកគ្រូចង់បានហើយបន្ទាប់មកខ្ញុំអាច comment sudo group add developer បាទហើយខ្ញុំកើមួយទៀត group UI បាទជាសិស្សលោកគ្រូឡើយនេះខ្ញុំឲ្យ comment ខុសចឹងសូមម្ដងទៀតចូលទៅ group ហើយមួយទៀតខ្ញុំកើត group នៅ day off group នេះដែរបាទអញ្ចឹងខ្ញុំបានបង្កើតហើយតមកខ្ញុំចង់ឆែកដឹងថាតើ group ទាំង3ហ្នឹងនៅតើខ្ញុំបង្កើតបាន success ហើយអញ្ចឹងប្រើ sudo cat ដើម្បីឆែកមើលថា group ខ្ញុំបង្កើតបានឬនៅ
ចឹងគ្រប់ដែលខ្ញុំបានកើតនោះគឺបានជោគជ័យហើយសម្រាប់អ្វីដែលខ្ញុំបានកើតគ្រប់ទីមានគ្រប់ developer ហើយនឹង UI ហើយនឹង develop layout ហើយបន្តមកទៀតចំណុចទី2ហ្នឹងគឺ delete developer គ្រប់អញ្ចឹងខ្ញុំនឹងអាចកំណត់បន្ទាប់នៅចំណុចទី2អញ្ចឹងខ្ញុំប្រើ sudo ដូចគ្នាដែរsudo group the developer អញ្ចឹងខ្ញុំdelete គ្រប់មួយនៅក្នុងចំណោមគ្រប់ទាំង3ដែលខ្ញុំបានបង្កើតdeveloper ដែលខ្ញុំចង់លុបចោលបាទហើយអញ្ចឹងខ្ញុំបាន recommend លុបនៅគ្រប់ developer ហើយអញ្ចឹងខ្ញុំចង់ថាតើខ្ញុំបាន delete បានជោគជ័យឬណាអញ្ចឹងខ្ញុំ recommend នេះចុះបន្ទាប់ឆ្ពោះមកជាស្អីទៅក៏កន្លែងនេះខ្ញុំបាន recommend ខុសបានអញ្ចឹង comment ដែលខ្ញុំបានដៃបន្ទាប់នេះគឺថាឆែកគ្រប់ដែលខ្ញុំបាន delete ហ្នឹងគឺវាបានសល់ទេអញ្ចឹងមានន័យថាវាបាន delete បានជោគជ័យហើយបន្តមកទៀតគឺខ្ញុំធ្វើនៅចំណុចទី3ចំណុចទី2ហ្នឹងគឺ create back ហើយនឹងlink អញ្ចឹងខ្ញុំបង្កើតគ្រប់នេះឡើងមកវិញបាទអញ្ចឹងខ្ញុំចង់ដឹងថាតើវាបង្កើតបានជោគជ័យឬក៏អត់បាទអញ្ចឹងគ្រប់ដែលខ្ញុំបានបង្កើតហ្នឹងគឺវាបានមកវិញហើយdeveloper នេះហើយបន្តមកទៀតគឺខ្ញុំធ្វើនៅចំណុចទី4ហ្នឹងគឺ create file developer ហ្នឹងចំនួន3 file បាទហើយ
ចឹងខ្ញុំកើតចំនួន3 file សម្រាប់ file developer ហើយនិង file UI និង file help បាទអញ្ចឹងចំណុចទី4គឺខ្ញុំបានបង្កើត file developer ហើយនិង UI និង layout បាទហើយបន្តមកទៀតខ្ញុំចង់ដឹងថាតើនៅក្នុង file 3ហ្នឹងគឺខ្ញុំបង្កើតបានសម្រេចហើយឬនៅអញ្ចឹងនេះចំណុចទី5គឺខ្ញុំចង់ដឹងវាលេខ absolute text នេះអញ្ចឹងខ្ញុំបើ comment LA underscore L បាទអញ្ចឹង file ដែលខ្ញុំបង្កើតទាំង3នេះគឺបានសម្រេចហើយនេះអញ្ចឹងខ្ញុំអធិស្ឋានគួរដោយសារកន្លែងនេះខ្ញុំញ៉ាំដោយសារ file ខ្ញុំកាលពីតមកទៅលើចោលពីចុះពីដើមហើយបន្តមកទៀតចំណុចទី6ហ្នឹងគឺ change file permission to per 55 for all text ទៅអញ្ចឹងមានន័យថាper 55គឺមានន័យថា comment ចង់មានសម្រាប់per 55នេះគឺមានន័យថានៅក្នុងក្រុមមួយតែងតែមាននៅក្នុង user អញ្ចឹងនៅក្នុង user មួយគឺមានដូចជាថា user developer អញ្ចឹងទៅហើយអញ្ចឹងនៅក្នុង file នៅក្នុងក្រុម developer ហ្នឹងគឺអ្នកដែលអ្នកផ្សេងដែលចូលមើលនៅក្នុងចង់ចូលមើលក្នុងឯកសារ file នៅក្នុងក្រុមហ្នឹងគឺមិនអាចចូលបានចូលមើលបានចុចបើកបានប៉ុន្តែមិនអាចកែប្រែបានអញ្ចឹងខ្ញុំថា developer បាទជា server ខុសតិចខុសមិនបាទហើយតមកទៀតខ្ញុំបាទអញ្ចឹងខ្ញុំសូមបញ្ជាក់មួយទៀតកន្លែង comment នេះគឺមានន័យថា
សម្រាប់ file developer ហើយនឹង developer UI UI នេះក្នុង user គ្រប់របស់ក្រុមមួយគឺអ្នកក្រៅពីមិនមែនអ្នកក្រៅពី user ហ្នឹងគាត់គ្រាន់តែអាចរីហើយនឹង is គាត់អាចចូលមើលបានចុចបានមើលបានប៉ុន្តែគាត់មិនអាចកែប្រែនៅfile ណាមួយទេតែបើចំពោះ user ដែលនៅក្នុងក្រុមនឹងក្រុម developer ហ្នឹងគឺគាត់អាចចូលកែប្រែបានចំពោះឯកសារឬក៏ file ណាមួយទៅហើយបន្តមកទៀតខ្ញុំចង់ដឹងថាតើចំនួនដែល file ដែលខ្ញុំបានបង្កើតនេះគឺវាបានជោគជ័យអត់អញ្ចឹងនៅចំណុចទី7នេះ verify file នេះអញ្ចឹងខ្ញុំប្រើ recommend underscore line បាទអញ្ចឹងនេះសម្រាប់ file ដែលខ្ញុំបានបង្កើតមិញនេះដែរបានចំនួន3អញ្ចឹងគឺខ្ញុំបង្កើតបានជោគជ័យហើយបាទអញ្ចឹងបន្តមកនៅចំណុចទី8ហ្នឹងគឺមានន័យថាក្រុម develop ហើយនឹង developer ហើយនឹង UI UI ហ្នឹងគឺមិនអាច process ទៅនឹង layout គ្រប់បានទេអញ្ចឹងនៅក្នុងហ្នឹងខ្ញុំនឹង recommend មួយនៅក្នុង CS ដើម្បីទាមទារផ្ដល់សិទ្ធិឲ្យ DO ឲ្យនឹង process ហើយបន្តមកទៀតខ្ញុំចង់បទសិទ្ធថាបានអញ្ចឹង comment មួយទៀតនេះគឺសំដៅទៅលើខ្ញុំបទសិទ្ធចង់មិនចង់ឲ្យ user ផ្សេងចូលទៅក្នុង user ដែលអស់នេះទេអញ្ចឹងខ្ញុំប្រើ seed comment cmod ch mod lego ប្រើឲ្យហាបានអញ្ចឹងនៅក្នុងចំណុចទី9ហ្នឹងគឺខ្ញុំតែនៅ comment permission សម្រាប់ក្រុមនីមួយៗ